ខាសាបុកឆៃឆ្វេងខាងដៃស្ដាំហើយតគេគេមកដៃស្ដាំវិញទៅអីវិញមកអោបតគេគេសាញជុំទឹកទី1ទឹកអើយទឹកទី1បាទទឹកទី1មកគំរហោមេគីសែនឆែមកគំហៀប្រាសិហៀអញ្ញាតារោគុសាយអញ្ញាតតោតោយលោកគ្រូសាមសាយាវេទីកាជទូទៃមួយអើតោះឡានទេរីសាចាំទឹកទី1តោះឡានទេរីសាចាំមកសំរាមចាំបាក់ហូមមួយហើយពីគិសាចានេះខាងទៅទៀតហេប្រាសិរងហេប្រាសិរងឯងចូលមកទឹកទីនោះប្រាសិរងខាងទីនោះណាបាយបាយខាងស្ដាំទៀតហើយពីគិសាចាដាក់យករយោបាទប្រាសិរងញ៉ាំយ៉ាងណាដែរបន្តការប្រកួតជាបន្តទៀតរីកទីសាច់ឆានបោះឆានពីបាសហងបោះឆានបោះឆានឆ្វេងខាងដៃស្ដាំខាងដៃស្ដាំពីទីសាច់ឆាន1 2 3 4 5 6 7 8បន្តការគោះគ្រូបន្តការគោះទៀតរីកទីសាច់ឆានប្រាសិហងគេមិនកាត់ទេទឹកទីមួយនេះទៅណាណាដល់គុំគ្រៀមតាទៀតតោះដល់ស្ដាំស្វីពីណាស់ស្ដាប់ថាគ្រូទីសាច់ឆានប្រាសិហងប្រាសិហងប្រជុំគុំបញ្ចាំស្ដាំបន្តមិនត្រូវទេតាមប្រាសិហងតាមតាមទៅណាតោះស្ដាំទីទីសាច់ឆានតែមកចេកគប់តាមយើងវិញមកហើយស្វែងហែនស្ដាំតោះឆ្វេងពីប៉ាសេហងតែទឹកទីមួយនេះទីទីសាច់ឆានអាចចូលបន្តទៀតទីទីសាច់ឆានហើយស្ដាំមួយបាសោតាមរិទ្ធីសញ្ញាបាញ់តាគុំនេះមួយថែមទៀតអានហូមទៅចាំពីរិទ្ធីសញ្ញាបាសោតាស្អានហើយបាញ់ស្ដាំពីបាសោវិញបាញ់ដល់ដល់ដាក់ទៅវិញទៅមកដល់វាមិនដាច់ទេទីដូចមួយពីរិទ្ធីសញ្ញាយូរយូរចាំទឹកទីមួយទឹកទីមួយទឹកទី2ជាមនោទៀតរិទ្ធីសាចានប្រាសិហងអង្គភឿអាសានរិទ្ធីសាចានតបដូចជាទៀតវិញមករិទ្ធីសាចានបន្តចូលចូលទៅតបស្ដាំមួយខាងដៃស្ដាំខាងទៀតប្រាសិហងមកដៃស្ដាំវិញទៅអីវិញមក
2 3 4 5 6 7 8 9 Siap memori mulu. បាទមិនធម្មតាបាទសម្រាប់កូនសិស្សរបស់គ្រូនិកាយនេះបាទប្រពន្ធចុងក្រោយបាទគ្រូដៃគូទឹកព្រួយឥឡូវបាទគ្រូដៃគូប្រពន្ធបាទទឹកពីរទៀតពីរទឹកមួយទៀតបាទនេះបាទមកដាក់ដៃបាទកូនធៀបទៅម្ដងពេញពេញទៅម្ដងបាទបាត់ពីសោនេះទី5បាទបន្តគ្រូដៃគូប្រពន្ធឲ្យសម្លាប់បាទសម្រាប់កីឡាករអេរីកីសែនច័ន្ទបាទល្អមែនទែនបាទមិនយូរទេបាទអាកាសរបស់គាត់នៅឡើងជាបន្តបន្តបាទថ្ងៃនេះគូមួយបាទគូក្រោយអាចគូបន្តអាចគូ2គូ3ដល់ដល់គូឯងបាទមិននៅតែខ្លាំងទៀតឡើងដល់គូអន្តរជាតិទាំងរងបាទអញ្ចឹងនេះគឺការបន្តបាទកីឡាករពុនថ្មរបស់យើងបាទសម្រាប់សំរៀងថោនបាទជាបន្តជួបទៅខាងគណៈកម្មការធ្វើការប្រកាសលទ្ធផលជាផ្លូវការបាទបាទសូមអរគុណកីឡាករមកគុលក្រមរីទីសៃចាន់ទទួលបានជ័យក្នុងការប្រកួតនេះបាទ